បងប្អូនមើលមុខ014មួយគ្រឿងនេះបាទស្អាតមែនតើបាទវាមានសុំក្រុមមេបាទមួយគ្រឿងនេះ014បាទតម្លៃលក់ឲ្យបងប្អូនតែ10000កតុយទេបាទណាបូកជាមួយការថែមជូនការតុបតែងប្ដូរប្រេងសិនប្រេងប្រអប់លេខបាទធ្វើស្លាកលេខអូមួយសេតជូនបងប្អូនបាទបងប្អូនអាចមើលនៅលើការផុសរបស់ខ្ញុំបានអ្វីដែលខ្ញុំ free ជូនបាទខ្ញុំដាក់ជូនច្បាស់ច្បាស់នៅលើការផុសបាទ ខែខ្ញុំថតវីដេអូទៅនិយាយអត់បានក្បោះក្បាយអញ្ចឹងបងប្អូនមើលលើនោះបានបាទអ្វីដែលខ្ញុំថែមជូនណាបាទ OK បងប្អូនមើល stop បាទ option Jelva មួយគ្រឿងនេះបាទបងប្អូនដឹង option Jelva បាទ line ជាមួយក្រុមមេខាងក្នុងខាងក្រៅបាទបងប្អូនមើលដៃទ្វារអីបាទ body កញ្ចក់អីបាទអានេះមិនមែន Formica បិទវាលើបងប្អូនណាបាទគឺ Sin Inox តែម្ដងបាទតោះចូលមកមើលជាមួយខ្ញុំខាងក្នុងបាទ Cherry បាទ Cherry ឡាយជាមួយនឹងអឺប្រភេទ chrome បាទបងមើលបាទក្លុកកលៀតបាទសំខាន់នេះ Cherry ក្នុងបងប្អូនបាទប្រភេទ011 12 option Chevrolet សូកូឡាក្នុងដល់ពេលឡើង014គឺគេដាក់ Cherry វិញបាទអញ្ចឹងបាទប្រភេទឡានតូចទេតែកៅអីសាច់ក្នុងបាទអត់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 ចាញ់ជាមួយឡានថ្លៃថ្លៃ3 40000ទេបាទព្រោះអីបងប្អូនមើល Cherry ក្នុងបាទកៅអីស្អាតបើនិយាយកៅអីខ្ញុំឲ្យឲ្យមេដៃហ្មងកៅអីបាទធំខ្ពស់បាទបងប្អូនមើលកៅអីស្អាតមែនតើហ្មងសាច់កៅអីអីបងប្អូនមើលខាងក្រោយអីធំណាស់ទលាយណាបងប្អូនបាទបងប្អូនមើលក្លុកកលៀតបាទហើយ option មួយគ្រឿង option មួយគ្រឿងនេះបងប្អូនមើល volume ចកោតបាទ volume ចកោតណាធម្មតាអត់មាន volume ចកោតទេបាទអញ្ចឹងបងប្អូនទិញទៅបាទចំណេញបាទបញេខ្ញុំដាក់ធំមកទៀតបងប្អូនណាបងប្អូនមើលបញេធំបាទកាមេរ៉ាក្រោយមកគ្រាប់ទៀតបាទអញ្ចឹងតម្លៃពិសេសជូនបាទមានការថែមជូនច្រើនបាទមានការថែមជូនច្រើនឡាយស្អាតបងប្អូនមើលនេះក្រុមមេដេញប្រេះចូលទៅចង្គៀងបាទស្អាតណាបាទបងប្អូនមកមើលផ្នែកខាងនេះម្ដងបាទតែតាយស្អាតណាស់បងប្អូនណាបាទស្លឹកពុនណាបងប្អូនអើយមិនត្រូវរៀបរាប់អីទៀតទេបាទស្អាតនេះ volume ចកោតដូចខ្ញុំបញ្ជាក់អញ្ចឹង option ធម្មតាអត់មានទេបាទនេះកាមេរ៉ាអូសុំទោសច្រឡំតែកាមេរ៉ាបញេអេក្រង់ធំណាបងប្អូនណាបាទនេះឡាយក្រុមមេស្អាតណាបងប្អូនណាតោះអញ្ចឹងសម្រាប់ការថែមជូនខ្ញុំមានបងប្អូនបញេកាមេរ៉ាបាទស្រោមចង្កូតកដាលតាប្លូបាទកដាល VIP បាទបដូរប្រេងសិនប្រេងប្រអប់លេខបាទធ្វើសាក់លេខជូនបងប្អូនណាបងប្អូនណាបាទកៅអីនិយាយត្រូវតម្លៃគ្នាខ្ញុំដេកជូនបងប្អូនបាទបងប្អូនចង់បានប្រភេទជាស្បែកចេញជា cherry មកវិញបាទខ្ញុំដាក់មកខ្វោកហ្មងបាទអត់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 បញ្ហាទេបងប្អូនឲ្យត្រូវតម្លៃគ្នាណាបាទអញ្ចឹងសម្រាប់ការបង់រំលោះបាទឯកសារងាយងាយបងប្អូនបាទណាសិក្សាយូរទេរឿងឡានបងប្អូនបាច់បារម្ភអត់ពុកឆេះអត់កាត់តអត់បុកប៉ះពីបាទអត់មានពុកឆេះធានាជូនតែម្ដងបងប្អូនបាទឡានមូលសំណុំមកបាទចឹងបងប្អូនមិនបាច់បារម្ភទេបុកជាមួយការថែមជូនខ្ញុំបាទបងប្អូនអត់ត្រូវយកទៅរៀបចំបន្ថែមទេបាទសម្រាប់ការបង់រំលោះតោះខ្ញុំបញ្ជាក់មួយខែបងប្អូនបង់252ដុល្លារបាទរំលោះសុទ្ធបងប្អូនមិនបាច់មានបាក់ដើមចូលរួមទេបាទរំលោះសុទ្ធតែម្ដងបាទហើយបើបងប្អូនមានតុនចូលរួមមានតុនចូលរួមចន្លោះមិនចន្លោះឲ្យចាប់ពី10%ឡើងទៅអញ្ចឹងបងប្អូនបង់ទៀបជាង252ដុល្លារក្នុងមួយខែទៅតាមបងប្អូនចូលរួមប្រហែលភាគរយណាបងប្អូនណាOK អញ្ចឹងបងប្អូនមានចម្ងល់ការបង់រំលោះឬក៏អំពីឡានចង់ដឹងចង់មើលឯងក្លុកកលៀតគ្រប់ក្លុកកលៀតឡើងណាក៏ដោយបាទគឺខ្ញុំថតជូនបងប្អូនលម្អិតតែម្ដងបាទទាំងរូបភាពទាំងវីដេអូបាទអញ្ចឹងអរគុណបងប្អូនស្រឡាញ់ពេញចិត្តអាចទាក់ទងបានបងប្អូនណា014ខ្ញុំនៅតែមួយគ្រាប់នឹងទេបាទតម្លៃពិសេសជូនបងប្អូនតែម្ដងបាទ។